បងប្អូនទាំងគ្នាតោះយើងមកមើលពីវីដេអូមួយដែលបង្ហាញអំពីសកម្មភាពកងកម្លាំងយោធារបស់សៀមមកប្រើប្រាស់ដ្រូនដើម្បីសំកាំងរោមើលទីតាំងឈរជើងរបស់ខាងទាហានកម្ពុជាយើងទាំងអស់គ្នាបងប្អូននៅក្នុងវីដេអូនេះគឺវាបានប្រើដ្រូនដើម្បីសំកាំងរោមើលគោលដៅក៏ដូចជាទីតាំងដែលវីរៈកងទ័ពរបស់យើងឈរជើងហើយរាល់ការនិយាយរបស់វានឹងគឺវាបញ្ជូនទិន្នន័យទៅខាងផ្នែកដូចជាកំភ្លើងធំឬមួយក៏ខាងផ្នែកអីផ្សេងៗក្នុងការបាញ់ចូលមកទឹកដីនៃកម្ពុជាយើងដែរនេះវាចាប់តាមរកឃើញហ្នឹងបងប្អូនឃើញไปแล้วនោះឆ្លៃនេះវាបានប្រាប់ថាវាបញ្ជូនហើយបាទបញ្ជូនទិន្នន័យទាំងអស់ហ្នឹងទៅខាងកំភ្លើងធំហើយខាងកំភ្លើងធំគេបានផ្លោងមកខាងកម្ពុជាយើងនេះកន្លែងនេះគឺវាចាប់បានរូបភាពចាប់បានវីដេអូចាប់បានអីទៅវាធ្វើការបញ្ជូនទីតាំងបាទធ្វើការបញ្ជូនទីតាំងទៅឲ្យខាងកំភ្លើងធំហើយកំភ្លើងធំជាអ្នកបាញ់មកនេះកន្លែងនេះវាមើលឃើញដែរនេះមើលឃើញវីរៈកងទ័ពរបស់យើងកំពុងដើរហើយដែលដ្រូនដែលវាហោះហ្នឹងមិនមែនចិត្តទេបងប្អូនគឺឆ្ងាយណាបាទវាហោះសំកាំងទៅលើមកយើងមើលអត់ដឹងទេមែនទេតើការបង្ហោះរបស់វាគឺវីរ៉ូដូចជាពួករថក្រោះកំភ្លើងត្បាល់ភ្លើងធំ BM ហ្នឹងគឺវីរ៉ូណានេះហើយបង្ហាញអំពីបច្ចេកទេសក៏ដូចជាបច្ចេកវិទ្យាក្នុងការធ្វើសង្គ្រាមសម័យថ្មីសម័យមុនយើងធ្វើសង្គ្រាមសម័យមុនយើងអធិស្ឋានផងសម័យមុនយុទ្ធសាស្ត្រនៃការធ្វើសង្គ្រាមគឺពឹងផ្អែកទៅលើផែនទីពឹងផ្អែកទៅលើកូអរណេមសង្កេតទៅតាមក្របកាភ្លើងដែលបានហោះចេញស្ដាប់សូរស្ដាប់សំឡេងប៉ុន្តែសម័យនេះគឺបច្ចេកវិទ្យាកាន់តែទំនើបធ្វើឲ្យខាងកងទ័ពកម្ពុជាយើងគឺត្រូវតែស្វែងយល់នៅបច្ចេកវិទ្យាដែលថ្មីដើម្បីធ្វើការទប់ទល់ជិះវាងកុំឲ្យមានការគំរាមកំហែងបន្តទៀតហើយខ្ញុំសង្ឃឹមថាទៅមុខទៀតរាជរដ្ឋាភិបាលរបស់យើងនឹងមានចំណាត់ការយ៉ាងពិសេសសម្រាប់ប្រព័ន្ធបច្ចេកទេសបច្ចេកវិទ្យាដើម្បីធ្វើការអភិវឌ្ឍនៅកម្លាំងនៃការការពារជាតិរបស់យើងឲ្យកាន់តែរឹងមាំបងប្អូនអ្នកគ្នាយល់យ៉ាងណាដែរករណីថ្មីទៀតហើយនៅខាងជប៉ុននៅក្នុងទីក្រុងតូក្យូតែម្ដងម្ចាស់ផ្ទះមួយកន្លែងបានបណ្ដេញមិនឲ្យអ្នកដែលកក់ផ្ទះហ្នឹងជាជនជាតិថៃហ្នឹងគឺចូលនៅទេបាត់ខាតតែហ្មងដោយសារតែជនជាតិថៃមុនហ្នឹងធ្លាប់បង្កបញ្ហាឲ្យម្ចាស់ផ្ទះឥឡូវរឿងនេះកំពុងតែផ្ទុះការវិញែកហើយទាំងប្រជាជនថៃទាំងនៅក្រៅប្រទេសទាំងនៅក្នុងប្រទេសហ្នឹងគេកំពុងចោទថាជប៉ុនហ្នឹងកំពុងតែធ្វើការរើសអើងពូជសាសន៍រើសអើងប្រជាជនរើសអើងសញ្ជាតិនេះគឺជាព័ត៌មានថ្មីក្តៅចឹងជួយសៀវមួយមកឲ្យថៃវាបានឃើញវាចុកឈាមតិចមើលម្ចាស់ហាងមួយកន្លែងដែលឈ្មោះថា Airbnb បាទនៅក្នុងទីក្រុងតូក្យូបាទធ្វើការបដិសេធភ្ញៀវទេសចរថៃដោយសារតែជនជាតិថៃអ្នកធ្វើដំណើរជនជាតិថៃម្នាក់បាននិយាយថាម្ចាស់ផ្ទះ Airbnb បានបដិសេធការកក់របស់នាងដោយសារតែអះអាងថាជនជាតិថៃមុនធ្លាប់ធ្វើឲ្យខូចខាតទ្រព្យសម្បត្តិជាច្រើនដងបង្កបញ្ហាដល់ការស្ទះប្រព័ន្ធលូទឹកនិងមិនគោរពច្បាប់នៃការបែងចែកសម្រាមរបស់ប្រទេសជប៉ុនមែនទែនទៅទាក់ទងទៅនឹងការគោរពច្បាប់ជាពិសេសណារឿងសម្រាមហ្នឹងបងនៅខាងជប៉ុនគឺតាំងតែមែនទែនសម្រាមសើមផ្សេងសម្រាមដុតឆេះផ្សេងកំប៉ុងបៀផ្សេងកំប៉ុងជាប់ផ្សេងกระដាស់ផ្សេងអំបាញ់កៅមិននេះផ្សេងនិយាយរួមទៅនៅជប៉ុនគឺទាក់ទងនឹងសម្រាមវិញបើថាបែងចែកវិញគឺច្រើនមែនទែនហើយគេមានថ្ងៃទៀតគេមានថ្ងៃណាចោលសម្រាមផ្ទះបាយចោលសម្រាមអាចដុតឆេះចោលសម្រាមអាចលក់បានឬមួយក៏ចោលផ្នែកផ្សេងៗនេះគឺគេមានថ្ងៃគេមានការកំណត់របស់គេប៉ុន្តែដោយសារតែប្រជាជនថៃទាំងអស់មុនហ្នឹង
អត់ដែរបានគោរពច្បាប់របស់គេទេហើយធ្វើឲ្យខូចខាតទ្រព្យសម្បត្តិរបស់គេផ្ទះរបស់ជប៉ុនណានៅពេលដែលយើងចូលទៅនៅអញ្ចឹងគឺយើងបង់គេហើយយើងកក់ផ្ទះបាទយើងកក់ផ្ទះនៅពេលដែលយើងចេញមកវិញហ្នឹងនៅពេលដែលផ្ទះហ្នឹងមានការខូចខាតអីគេអាចធ្វើការកាត់អាលុយកក់ហ្នឹងដើម្បីធ្វើការជួសជុលប៉ុន្តែវាករណីនេះវាកម្របាទវាកម្រណាស់បើសិនតាអ្នកដែលរស់នៅនឹងថែរក្សាផ្ទះហ្នឹងសម្អាតផ្ទះហ្នឹងឬមួយក៏មិនធ្វើឲ្យមានការខូចខាតអីទេហ្នឹងគឺអត់អីទេប៉ុន្តែនេះគឺជាករណីមួយរហូតដល់គេបណ្ដេញចេញមិនឲ្យនៅទៀតឥឡូវខ្ញុំសុំតទៀតបងប្អូនម្ចាស់ផ្ទះបានទទួលស្គាល់ថាភ្ញៀវរូបនេះអាចមានអាកប្បកិរិយាខុសពីអ្នកដទៃប៉ុន្តែនាងបាននិយាយថាបញ្ហាដែលបានកើតឡើងលើកមុនហ្នឹងគឺវាជារឿងច្រំដែលវាច្រើនដងពេកទៅធ្វើឲ្យគាត់ហ្នឹងរៀងចាជាមួយនឹងជនជាតិថៃនៅក្នុងករណីនេះផងដែរបង្កឲ្យមានការរិះគន់យ៉ាងខ្លាំងពាក់ព័ន្ធទៅនឹងការរើសអើងជាតិសាសន៍សញ្ជាតិនិងបង្កឲ្យមានការពិភាក្សាអំពីរូបភាពរបស់ប្រជាជនថៃនឹងនៅក្រៅប្រទេសណែឃើញទេឥឡូវនេះគេកំពុងតែថាជប៉ុននឹងកំពុងតែបង្កឲ្យមានលក្ខណៈការរើសអើងពូជសាសន៍ការរើសអើងសញ្ជាតិហើយចោលបើប្រជាជនខ្មែរទៅធ្វើរឿងថោកទាបអញ្ចឹងមិនឲ្យគេរើសអើងមិនអ្នកខ្លាំងនៅតែខ្លាំងអ៊ីស្រាអែលអ្នកខ្លាំងនៅតែខ្លាំងទៅដល់ថៃហើយនៅតែហ៊ានលើកម្រាមដៃកដាលឲ្យថៃទៀតនេះគឺជារឿងមួយដែលគួរឲ្យចាប់អារម្មណ៍មែនទែនបងប្អូនអ្នកគ្នាមានមកករណីនៅខាងកោះមួយបាទដែលមានឈ្មោះថាផាំងណាដែលមានជនជាតិអ៊ីស្រាអែលមួយក្រុមបាទមានការទៅដល់ថតរូបថតអីប៉ុន្តែការថតរូបរបស់គេវាហាក់បីដូចជាមានការប្លែកពីការថតរូបទូទៅធម្មតាដោយពួកគេបានបង្ហាញនៅម្រាមដៃកណ្ដាលមួយហើយមានការផុសមានការចុចផែនទីទាក់ទងទៅនឹង Google Map និយាយព្រមទៅគេបានធ្វើការផុសឲ្យគេបានទម្លាក់អាទីតាំងហ្នឹងនៅក្នុងរូបថតរបស់គេនៅក្នុងការផុសការបង្ហាញ social media របស់គេហ្នឹងធ្វើឲ្យអាទីតាំងហ្នឹងវាខ្លាចទៅជាទីតាំងមួយដែលមានអ្នកដែលចូលទៅ review ហ្នឹងវាអាក្រក់អញ្ចឹងណាហើយគេភ័យខ្លាចប៉ះពាល់ដល់គេឈ្មោះនៅទីតាំងរបស់គេនៅហាងរបស់គេបាទសាច់រឿងហ្នឹងគឺវាអញ្ចឹងបងប្អូនទាំងគ្នាបាទមានក្រុមអ្នកទេសចរអ៊ីស្រាអែលមួយក្រុមបាទបានធ្វើដំណើរទៅលេងនៅកោះមួយដែលមានឈ្មោះថាកោះផាំងណាហើយពួកគេហ្នឹងទៅដល់កន្លែងហាងដែលជាហាងមួយកន្លែងនៅលើកោះហ្នឹងដែលមានម្ចាស់ជាអ្នកគ្រប់គ្រងអាជីវកម្មហ្នឹងគឺជាជនជាតិថៃទៅដល់ប្រទេសថៃបាទទៅដល់ប្រទេសថៃហើយអ្នកគ្រប់គ្រងហាងហ្នឹងជនជាតិថៃហើយលើកម្រាមដៃកណ្ដាលឲ្យទៀតបាទហើយពួកគេបានធ្វើការថតបាទបានធ្វើការថតដោយលើកម្រាមដៃកណ្ដាលហើយពួកគេបានធ្វើការទម្លាក់រូបថតអស់ហ្នឹងចូលទៅក្នុងប្រព័ន្ធអ៊ីនធឺណិតហើយក៏មានការចុចផែនទីចុចទីតាំងដើម្បីឲ្យមានអ្នកចូលទៅ review អីអាក្រក់អញ្ចឹងណាសកម្មភាពបែបនេះវាធ្វើឲ្យប៉ះពាល់នឹងខូចឈ្មោះទៅដល់អាជីវកម្មក្នុងស្រុករបស់ថៃហេតុការណ៍នេះបានកើតឡើងចំពេលដែលកំពុងតែមានភាពតានតឹងយ៉ាងខ្លាំងចំពោះក្រុមវិនិយោគបរទេសដែលប្រើប្រាស់បេក្ខជនដើម្បីធ្វើអាជីវកម្មនៅក្នុងតំបន់ហើយអាជ្ញាធរបាទដូចជាស្ថាប័នពាក់ព័ន្ធហ្នឹងកំពុងតែធ្វើការបង្ក្រាបធ្វើការស៊ើបអង្កេតនិងចោទប្រកាន់អ្នកដែលពាក់ព័ន្ធដើម្បីរក្សានៅសន្តិភាពសណ្ដាប់ធ្នាប់ជូនដល់តំបន់របស់គេឥឡូវនេះគឺគេអត់ព្រមទេគេអត់ព្រមទេពួកអ្នកឯងពួកអ៊ីស្រាអែលក៏ថ្លើមធំណាស់អញធ្លាប់តាពួកអញថៃអញដេញកាប់អញដេញវៃអញដេញបាញ់ពួកបរទេសតែប៉ះបរទេសណាមិនដឹងទេប៉ះបរទេសអ៊ីស្រាអែលស្បៃអូនfuck you គឺទៅថៃផ្ទះបាញ់ត្រូវមែនមិនចេះទទួលស្គាល់ការពិតមែននេះសំបីតាអព័ត៌មាននេះក៏វាអត់ចេះទទួលស្គាល់ការពិតដែរអាយ៉ាបាហ្នឹងឆ្នាំរបស់វាសោះវានេះផលិតសោះឲ្យវាអត់ទទួលស្គាល់ការពិតនេះប្រទេសថៃបដិសេធការអះអាងមិនពិតថាឆ្នាំយ៉ាបាត្រូវបានចុះបញ្ជីបេតិកភណ្ឌពិភពលោករបស់អង្គការ UNESCO មជ្ឈមណ្ឌលប្រឆាំងព័ត៌មានខ្លាំងខ្លាយរបស់ប្រទេសថៃបានបដិសេធចំពោះការអះអាងតាមបណ្ដាញសង្គមដ៏ពេញនិយមមួយថាឆ្នាំយ៉ាបាឬបេតាំងហ្វេតាមីនត្រូវបានចុះបញ្ជីបេតិកភណ្ឌពិភពលោក UNESCO អាជ្ញាធរបាននិយាយអះអាងថាការបង្ខំនោះត្រូវបានប្រឌិតឡើងដោយប្រើខ្លឹមសារបង្កើតដោយ AI និងត្រូវបានដាក់ស្លាកថាជាការលេងសើចចំអកខណៈពេលដែលសង្កត់ធ្ងន់ថាថ្នាំយ៉ាបាគឺជាគ្រឿងញៀនខុសច្បាប់ហើយមិនអាចចុះបញ្ជីបេតិកភណ្ឌពិភពលោកបានទេហើយគិតមើលណាបើវាចុះក៏ចុះទៅមានណាគេថាគាត់អីហើយថ្នាំហ្នឹងមែនទេទៅវានៅបង្កើតសោះហ្នឹង